ជាច្រើនបាទដែលទឹកចិត្តបន់នឹងទឹកមេត្តាធម៌ហើយចំពោះបងស្រីយើងទៀវបាទដែលមានទឹកចិត្តដ៏ល្អព្រោះអំណោយថ្ងៃនេះច្រើនណាស់ច្រើនត្រៃលែងដែលខ្ញុំសប្បាយចិត្តនិងបងប្អូនទាំងអស់គាត់ទីមានអារម្មណ៍ថាបានរបស់ប្រើទៀតហើយហើយក៏បានកញ្ញាប្រសុំគ្រប់ជូនពរឲ្យបងស្រីទៀវឲ្យបានទទួលបាននូវភាពជោគជ័យគ្រប់ពេលវេលាក្នុងក្រុមគ្រួសារនិងរីចម្រើនក្នុងការដឹកនាំ ក្រុមការងារឲ្យកាន់តែរីចម្រើនហើយនឹងស្ថាបនិកដែលមានវត្តមាននៅទីនេះសូមទទួលបានភាពជោគជ័យគ្រប់ពេលវេលាសូមអរគុណបានមកជំនួសទៅជាក្រុមមីនំទីក្រុមហ៊ុនសូម៉ាត្រេឌីងដែលយើងបានយកមកមានតុកតុកមួយកតេលមុងហើយផុតវានោះគឺមានរបស់កៅឬក៏កន្លែងលេងមកជំនួសដែរក្រុមហ៊ុនសូម៉ាយើងទាំងអស់គ្នាបុគ្គលិកគាត់បានបរិច្ចាគខ្លួនឯង ចាចូលមកសម្រាប់កូនកូនទាំងអស់គ្នាហើយកូនកូនត្រូវកំសត្រាប់ដំបូងមានតរមកទៀតពីព្រោះអនាគតយើងទៅកូនកូនត្រូវគិតវែងឆ្ងាយខំតស៊ូខំប្រឹងរៀនពូអនាគតជាអនាគតដែលមិនអាចមានអាយុយោបានពីកូនកូនទេ ការសង្គមជាមួយគ្នានិងការស្វែងរកដំណោះស្រាយចែករំលែកនៅបទពិសោធន៍ដើម្បីធ្វើយ៉ាងណាឲ្យក្រុមគ្រួសារសមារបស់យើងកាន់តែរីកចម្រើនចំពោះទៅមុខជាលំដាប់ជាបឋមបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយមែនទែនថាយើង finally មានឱកាសបានជុំគ្នាhierarchy សម្រាប់ពីរបស់20កុំខាតពេលវេលា challenging each other on personal basis. We can only achieve our goals when we are collaborative, working together, support each other, lend each other that one hand, and respect one another. Bản to sự cam kết đã dừng áp thấm một càng như dừng tâm mục là hụt. Hai anh đi chia vậy thì khi ông xong giờ càng đi dừng vào sờ bom ô dừng đừng ăn nia. Vì pro đừng ăn nia này hay cứ chiến nè. Sẵn sàng đừng thay. Nâng ở vây đã dừng ban sọc ngày này.